ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីក្រុមអ្នកនេសាទមួយក្រុមបានចាប់បានពស់ថ្លាន់យក្សដែលមានទម្ងន់រហូតដល់ ខ្ញុំបាទសូមជម្រាបលាជូនពរប្រិមិត្តអស់គ្នាសុខភាពល្អនិងសំណាងល្អគ្រប់គ្នា